ែករំលែកកុំចេះតែឆ្លោះប្រកែកនឹងគ្នាធ្វើជាមនុស្សត្រូវចេះយកយល់ដល់គ្នាគ្រប់គ្រប់គ្នាសុទ្ធតែជាមិនល្អកុំមោសាលើខ្លួនឯងត្រូវប្រឹងប្រែងរហូតមានលទ្ធផលដល់ដង្ហើមសមលឹងមើលទៅលំហបងតាធ្វើឲ្យដើរត្រឹមត្រូវបងយូអាកាត់ទៅក៏ត្រូវរួមយូអារីរីក៏ត្រូវរួមយូអាហើយវាមិនជ្រើឲ្យខ្លួនឯងស្រែកច្រៀងកំដរ